អត់ធន់ជាមួយនឹងការពិតយើងរស់នៅក្នុងសង្គមក្នុងទីណាក៏ដោយការរស់នៅវាតែងតែមានរឿងខ្លះវារឿងល្អរឿងខ្លះរឿងអាក្រក់រឿងខ្លះរឿងគេមិនពេញចិត្តរឿងខ្លះជារឿងមួយដែលគេពេញចិត្តហើយរឿងខ្លះទៀតយើងធ្វើត្រូវតាមអភិស្រ័យរបស់យើងរឿងខ្លះទៀតយើងធ្វើអត់ទៅអភិស្រ័យរបស់យើងអញ្ចឹងយើងមិនអាចចេះតែធ្វើយ៉ាងម៉េចដើម្បីឲ្យត្រូវអភិស្រ័យរបស់យើងហើយធ្វើយ៉ាងម៉េចកុំឲ្យគេនឹងចេះតែស្រឡាញ់យើងរហូតឬក៏យើងនឹងឯងធ្វើយ៉ាងម៉េចតម្រូវចិត្តអ្នកដតីនឹងឲ្យវាត្រូវគ្រប់បែបគ្រប់រឿងនឹងវាអត់បានទេហើយក៏យើងមិនអាចចេះតែថាកើតទុកនៅពេលដែលអ្វីដែលយើងធ្វើទៅហើយវាមិនបានដូចគំនិតនៃការគិតរបស់យើងអញ្ចឹងយើងត្រូវរៀនអត់ធន់ជាមួយនឹងការពិតយើងធ្វើយ៉ាងណាជួនកាលវាអាចខុសអំពីគោលដៅរបស់យើងដែលយើងត្រូវធ្វើអញ្ចឹងកាលណាបើយើងអត់ចេះអត់ធន់វាចេះតែក្តៅក្រហាយវាចេះតែមោម៉ៅទៅជាមួយនឹងរឿងហ្នឹងបើទោះបីយើងមោម៉ៅអត់ធន់ក្តៅក្រហាយជាមួយនឹងរឿងដែលយើងធ្វើទៅហើយវាមិនត្រូវអព្យាស្រ័យវាទាស់ចិត្តទៅក៏វាមិនអាចត្រឡប់មកវិញដែរអញ្ចឹងរឿងរ៉ាវក្នុងសង្គមរឿងរ៉ាវក្នុងទីណាក៏ដោយនឹងជួនកាលយើងទៅទៅក៏គេមិនស្រឡាញ់គេមិនពេញចិត្តហ្នឹងហើយក៏ជារឿងមួយដែលគេតែងតែតិចទៀនរឿងមួយដែលគេស្អប់យើងអញ្ចឹងអ្វីអ្វីផ្សេងផ្សេងទាំងអស់វាជារឿងមួយដែលត្រូវជួបប្រទះនៅក្នុងជីវិតរបស់យើងនឹងឯងហើយហេតុយ៉ាងណាគឺយើងទទួលទៅតាមហេតុហ្នឹងទៅយើងមិនអាចគិតថាយើងនឹងឯងទៅកែឆ្នៃយ៉ាងម៉េចបើវារឿងហ្នឹងវាត្រូវកើតអញ្ចឹងប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវបដូរនឹងបើវាมันបានតកូលដៅរបស់យើងពិតប្រកបយើងត្រូវបដូរទៅមួយទៀតបើវាកើតរឿងនោះវាទៅមួយរឿងហ្នឹងទៅកុំខ្វល់ជាមួយអារឿងហ្នឹងតទៅទៀតនឹងអ្វីដែលសំខាន់យើងបកកើតអ្វីដែលជាថ្មីថ្មីនៅក្នុងបច្ចុប្បន្នហ្នឹងនៃការគិតរបស់យើងនឹងឲ្យយើងមិនចេះតែបដិសេធទៅនឹងថាឲ្យវាត្រូវគ្រប់ទាំងអស់ខ្ញុំធ្វើអញ្ចឹងវាមិនត្រូវអញ្ចឹងរឿងហ្នឹងត្រូវតែមកដោយខ្ញុំអញ្ចឹងអត់ទេហើយយើងថាយើងទៅកន្លែងខ្លះទៅជួនកាលយើងអត់បានមានការចេះអត់ធន់ជាមួយនឹងការពិតកន្លែងខ្លះគេមានទម្លាប់មួយគេត្រូវទទួលទានសារ៉ាគេមានទម្លាប់មួយគេត្រូវហូបសាច់កន្លែងខ្លះគេត្រូវធ្វើអីផ្សេងផ្សេងដែលជារឿងតម្រូវការរបស់គេប៉ុន្តែយើងអត់ចេះអត់ធន់ជាមួយរឿងពិតហ្នឹងតែជាយើងទៅទាស់យើងទៅទេះដៀលយើងទៅធ្វើអីមួយផ្សេងផ្សេងអញ្ចឹងទៅឆោងឆាំងទៅវាអាចឆ្លោះគ្នានៅក្នុងនឹងដែរទោះយ៉ាងដូចជានៅក្នុងភូមិស្រុកឯក្មេងៗខ្លះពួកគាត់នឹងអត់ចេះសូវយោគយល់អព្យាស្រ័យយ៉ាងណាទេគឺគាត់ដឹងតែពីសវាយហើយគាត់អត់ចេះអត់ធន់ទេពេលដែលជន់ជើងគ្នាបន្តិចបន្តួចមើលមុខបន្តិចបន្តួចបែរជាគាត់នឹងយកកំហឹងនឹងទល់នឹងកំហល់ឆ្លោះគ្នាវាយកាប់ចាក់គ្នារហូតដល់ដេកពេទ្យឬក៏អាចបាត់បង់ជីវិតដោយសារគាត់ខ្វះការពិចារណាជាមួយនឹងរឿងពិតហ្នឹងហើយបើវាជន់ជើងតែមានចេតនាទេតែខ្លះគ្នាអត់មានចេតនាផងហ្នឹងហើយគ្រាន់តែមើលមុខហ្នឹងក្នុងក្តីស្រឡាញ់ក្នុងន័យមើលទៅជួនកាលយើងប្រឡាក់អីចឹងទៅគេមើលទៅហើយគេជួយប្រាប់ទៅក៏វាជារឿងមួយជាបំណងល្អរបស់គេទៅវិញតែបែរយើងហ្នឹងគិតថាគេមើលមុខគេឌឺយើងគេជន់ជើងប្រហែលជាមានចេតនាមកជន់ជើងយើងចឹងទៅយើងអត់ដឹងរឿងការពិតអញ្ចឹងហើយយើងក៏វារឿងហ្នឹងវាពិតហើយប៉ុន្តែបើយើងចេះអត់ធន់ក៏អាចកែច្នៃរឿងហ្នឹងឲ្យខ្លាយមុខជារឿងល្អទៅវិញដែរដូច្នេះការរស់នៅក្នុងសង្គមរស់នៅក្នុងទីណាក៏ដោយយើងចេះអត់ធន់ជាមួយនឹងការពិតប្រសើរជីវិតរបស់យើងនឹងក៏រីករាយហើយរស់នៅក៏មិនសូវជាអ្នកកើតទុក្ខនៅក្នុងការរស់នៅនឹងដែរបើយើងខ្វះការអត់ធន់យើងចេះតែមោម៉ៅទៅទីណាក៏អត់សុខដែរណាចេះតែមោម៉ៅចេះតែក្តៅក្រហាយចេះតែធ្វើអីវាអត់ដូចបំណងឬក៏ធ្វើអីអ្នកដតីគេមិនយោគយល់អធិស្ស្រ័យយើងទៅទីណាក៏វាអត់ចេះតែបានសុខដែរអញ្ចឹងយើងត្រូវមាននៅធัวបើយើងដឹងថាការរស់នៅដែលមានសុខមានតែអំណត់ចេះអត់ធន់នឹងឯងសូមបីតពុទ្ធព្រះអង្គលើកយកការអត់ធន់ការបបនៅកំឡោចនៅអកុសលធัวនឹងឯងគឺថាសំខាន់ណាស់រហូតដល់បានត្រាស់ដឹងជាពុទ្ធនឹងគឺថាព្រះអង្គមិនចេះតែងាយបានទេអញ្ចឹងយ៉ាងណាមិញយើងវាមិនដល់កម្រិតដល់ពុទ្ធទេតែអ្វីដែលសំខាន់យើងចេះរៀនវឹកហាត់ទូមានកុំឲ្យវាបណ្ដែតបណ្ដោយទៅតាមអាចិតខឹងអាចិតមុំម៉ៅនៅពេលដែលយើងធ្វើអីបែរមិនគប់ចិត្តរបស់យើងឬក៏អ្នកដតីធ្វើមិនល្អចេះទៅយើងចេះតែឆោងឆាងមុំម៉ៅទៅវាខ្វះការគិត
វាអាចខ្លាយទៅជាគ្រោះថ្នាក់យើងសម្លាប់គេអាចចូលគុកឬក៏ថាគេមកសម្លាប់យើងអាហ្នឹងវាដោយសារយើងខឹងយើងមោម៉ៅយើងចេះតែចេះមួយចុះពីរអញ្ចឹងទៅខ្វះការអត់ធន់វាមានតែអន្តរាយខ្លួនឯងអញ្ចឹងអ្វីដែលសំខាន់យើងទេសព្រមទទួលនៅអ្វីដែលជាការពិតអើវាជាពិតហើយវាទៅអញ្ចឹងទៅហើយអ្វីដែលយើងធ្វើកែច្នៃយើងទៅធ្វើបន្តទៅទៀតហ្នឹងកុំឲ្យអស់សង្ឃឹមនឹងបើវាធ្វើខុសបំណងរបស់យើងហ្នឹងមកភាពក្រន់ទៅលើកមកប៉ុណ្ណឹងថាយើងត្រូវទទួលស្គាល់នៃការពិតរឿងណាវាកើតឡើងវាត្រូវតែរឿងនឹងឯងមើលឲ្យកើតទុកឲ្យមករឿងនឹងត្រឡប់មកវិញក៏វាមិនកើតដែរអញ្ចឹងអ្វីសំខាន់សំខាន់ទាំងអស់យើងត្រូវការអត់ធន់ជាសំខាន់ណាបាទភាពលើកយកមកប៉ុណ្្នឹងឯងបងសូមអនុមោទនា